បន្តរឿងថ្មីរឿងតាជែមសុកតិចជែមសុកគាត់មនុស្សភ្លើធ្វើចេះបាទខ្ញុំឃើញឃ្លីបវីដេអូគាត់មួយដែលគាត់បាននិយាយវាយប្រហារទៅលើមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហើយគាត់ធ្វើព័ត៌មានទុកគាត់មិនទាំងដឹងថាតើមេធាវីដែលត្រូវការពីក្តីឲ្យជន់រងគ្រោះនោះមកប្រភពពីណាផងគាត់បែរជានិយាយថាមេធាវីរដ្ឋាភិបាលនៅក្នុងពិភពលោកយើងនេះរាជរដ្ឋាភិបាលណាប្រទេសណាក៏ដោយសឹកតែមានមេធាវីការពារណាសឹកតែមានមេធាវីការពារការពាររាជរដ្ឋាភិបាលក្នុងករណីដែលប្រទេសណាមួយមានវិវាទនឹងគ្នាតាមផ្លូវច្បាប់តាមផ្លូវការទូតអីគេមានមេធាវីគេមានអ្នកច្បាប់សម្រាប់ការពាររដ្ឋាភិបាលដោយឡែកមេធាវីស្ម័គ្រចិត្តសម្ដេចតេជោគឺជាក្រុមមេធាវីស្ម័គ្រចិត្តដែលសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតបានបង្កើតឡើងក្នុងគោលបំណងជួយការពារផ្លូវច្បាប់ចំពោះប្រជាប្រដ្ឋក្រីក្រជាពិសេសស្ត្រីទុនខ្សោយដែលគ្មានលទ្ធភាពទៅតតាំងក្តីតាមផ្លូវច្បាប់សួរថាតើប្រមុខរាជរដ្ឋាភិបាលបង្កើតក្រុមមេធាវីស្ម័គ្រចិត្តមួយដើម្បីទុកជួយការពារពលរដ្ឋស្លូតត្រង់ការពារពលរដ្ឋតាមផ្លូវច្បាប់តើជាហេតុផលបង្ហាញថាប្រទេសជាតិយើងរងនៅអំពើអយុត្តិធម៌ទេមិនទេរឿងអយុត្តិធម៌ពិភពលោកយើងនេះនៅកន្លែងណាក៏មានសំបីតែរាល់ថ្ងៃហ្នឹងក៏មានហើយអយុត្តិធម៌លំដាប់ពិភពលោកអ៊ីសរ៉ាអែលទម្លាក់ទ្រព្យសម្រាប់ជនជាតិប៉ាឡេស្ទីនគឺជាអក្រិតជនសង្គ្រាមអក្រិតជនមេខ្លោងប្រឡាយពុះសាសតុលាការអន្តរជាតិចេញដីកាចាប់ខ្លួនសួរថាតើណាចាប់បានបើសហរដ្ឋអាមេរិកាពីអញ្ចឹងអ្នករងគ្រោះជាតាណាដែលទទួលនៅភាពអយុត្តិធម៌គឺពលរដ្ឋស្លូតត្រង់ប៉ាឡេស្ទីនដែលគាត់កំពុងរងគ្រោះដោយអំពើប្រល័យពុះសាសអក្រកម្មសង្គ្រាមនេះដែលបង្កឡើងដោយអ៊ីសរ៉ាអែលឃើញទេអញ្ចឹងយើងនិយាយទៅរយុត្តិធម៌ហ្មងបាទនេះខ្ញុំគ្រាន់តែឧទាហរណ៍ទេរុស្ស៊ីវាយអ៊ុក្រែនយុត្តិធម៌នៅណាតឡាការចេញចេះតែចេញទៅអណាតាហ៊ានចាប់ពូទីនដើរជុំវិញពិភពលោកទៅកូរ៉េចេញពីកូរ៉េមកវៀតណាមនេះហើយចេញពីវៀតណាមទៅវិញមានណាហ៊ានបាទតឡាការអន្តរជាតិណាចាប់អានោះវាគ្រាន់តែជានិមិត្តរូបគ្រាន់តែជាការធ្វើប្រកបកិច្ចឲ្យល្អមើលទេតែបើថាអនុវត្តច្បាប់វាអត់ទេអញ្ចឹងកលេចមកលើយើងមកមើលសុកយើងថ្នាក់ដឹកនាំបានគិតគូរពីប្រព័ន្ធយុត្តិធម៌សម្រាប់ពលរដ្ឋស្លូតត្រង់ក្រីក្រតើខុសដែរណាមួយទៀតចង់ប្រាប់ចេមសុកមនុស្សភ្លើធ្វើចេះឲ្យបានជ្រាបថាការបង្កើតក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនេះគឺមិនពាក់ព័ន្ធប្រើប្រាស់ថវិកាជាតិទេគឺជាថវិកាផ្ទាល់ខ្លួនបោះសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមបណ្ឌិតសុខសាន្តរួមទាំងថវិកាសប្បុរសជនមួយចំនួនទៀតដែលស្រឡាញ់មានក្តីអាណិតទៅដល់ណាពលរដ្ឋស្លូតត្រង់ពលរដ្ឋក្រីក្របាទអញ្ចឹងយើងសួរថាគាត់ខុសទេគាត់ខុសទេហើយរឿងក្តីនៅក្នុងតុលាការជុំវិញពិភពលោកប្រទេសណាក៏គេឲ្យមានមេធាវីដែរណា
ហើយបើចែមសុកឯងភ្លើអត់ដឹងអីផងណាមេធាវីរាជរដ្ឋាភិបាលគឺគេប្រើសម្រាប់ការពារក្តីរវាងរាជរដ្ឋាភិបាលជាមួយនឹងវិស័យផ្សេងផ្សេងឬក៏ប្រទេសផ្សេងផ្សេងមិនមែនយកមកប្រើដើម្បីការពាររឿងឯកជននៅក្នុងប្រទេសទេដោយឡែកមេធាវីស្ម័គ្រចិត្តសម្ដេចតេជោឬក៏ក្រុមមេធាវីស្ម័គ្រចិត្តផ្សេងផ្សេងទៀតពួកគាត់ធ្វើសកម្មភាពការពារផ្លូវច្បាប់ជូនកូនក្តីណាទៅតាមច្បាប់អត់មានពាក់ព័ន្ធទេជាមួយរាជរដ្ឋាភិបាលទេអញ្ចឹងនៅក្នុងប្រទេសកម្ពុជាបែងចែកច្បាស់លាស់ណាមេធាវីស្ម័គ្រចិត្តអាចនិយាយបានថាជាក្រុមឯកជនមិនពាក់ព័ន្ធជាមួយរដ្ឋទេដោយឡែកមេធាវីរាជរដ្ឋាភិបាលគឺជាមេធាវីដែលការពារផ្លូវច្បាប់សម្រាប់ស្ថាប័នជាតិបាទអញ្ចឹងខ្ញុំចេះសុកចេះដែរតែចេះបាននិយាយតែមិនយល់អំពីទស្សនវិជ្ជាច្បាប់អត់ដឹងថាមេធាវីគេប្រកាសឡើងដើម្បីអីទេអញ្ចឹងគាត់វាយប្រហារមួយចំណុចទៀតថាសម្ដេចតេជោឬសម្ដេចថាប្តីចាត់តាំងមេធាវីឲ្យទៅការពារក្តីជនរងគ្រោះបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាគ្មានយុត្តិធម៌ទទួលស្គាល់ថាខ្លួនឯងគ្មានយុត្តិធម៌ទើបឲ្យមេធាវីទៅការយល់ឃើញបែបនេះគឺជាអំពើល្ងង់ខ្លៅរបស់ចែមសុកបាទគឺជាអំពើអវិជ្ជាផ្លូវច្បាប់របស់ចែមសុកណាការចាត់តាំងមេធាវីទៅការពារក្តីឲ្យជនរងគ្រោះគឺជាសម្មានចិត្តទឹកចិត្តរបស់ថ្នាក់ដឹកនាំដែលបានគិតគូរយកចិត្តទុកដាក់ជាមួយប្រជារាស្ត្រដែលគាត់មិនមានលទ្ធភាពតតាំងតាមផ្លូវច្បាប់ប្រទេសណាក៏គេមានមេធាវីការពារក្តីជូនពលរដ្ឋដែរណានេះជាសម្មានចិត្តជាទឹកចិត្តរបស់ថ្នាក់ដឹកនាំកម្ពុជាចំពោះពលរដ្ឋរបស់ខ្លួនបាទអញ្ចឹងរឿងក្តីនៅអាមេរិកគេមានមេធាវីការពារតើប្រទេសអាមេរិកហ្នឹងអត់យុត្តិធម៌ឥឡូវចែមសុកឯងពេលមានរឿងចូលតុលាការសួរថាចែមសុកឯងមានមេធាវីទេប្រទេសអាមេរិកមានមេធាវីទេអញ្ចឹងឲ្យតែមេធាវីការពារក្តីរឿងនីមួយៗនៅក្នុងសាលាក្តីតើបង្ហាញអំពីរដ្ឋាភិបាលនៃប្រទេសនោះជួបរឿងអយុត្តិធម៌ឬយ៉ាងណាណាអញ្ចឹងចែមសុកឯងពិចារណាឡើងវិញផៃម្នាក់មិនចង់និយាយពាក្យអាក្រក់អសរោះទៅតាមវ័យចាស់របស់ចែមសុកឯងទេតែពេលខ្លះចែមសុកឯងភ្លើពេកល្ងង់ពេកបាទភ្លើពេកល្ងង់ពេកចែមសុកឯងមិនមែនអត់ចេះអីសោះទេចេះដែរចេះនិយាយហើយចេះនិយាយដែលគ្មានមូលដ្ឋានចេះគ្រាន់តែបានតែចេះនិយាយលើកខែផលតិចតួចអីវាមានតែនិយាយអំពីតម្រង់ផ្លូវច្បាប់ណាតើមេធាវីគេប្រកាសដល់បីអីចែមសុកឯងអត់ដឹងទេណារាល់ថ្ងៃនេះមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនេះធ្វើការឯករាជ្យមិនវាក់វិនជាមួយរាជរដ្ឋាភិបាលទេហើយពេលដែលមានការចាត់តាំងឲ្យចុះការពារក្តីទៅលើពលរដ្ឋស្រុកត្រង់ឬស្ត្រីទុនខ្សោយពលរដ្ឋគាត់សប្បាយចិត្តណាជាក់ស្ដែងដូចឥឡូវនេះថ្មីថ្មីនេះសម្ដេចថាប្រដីហ៊ុនម៉ាណែតបានចាត់តាំងឯកឧត្តមគីតិចណាជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោចុះទៅជួយការពារក្តីជូនជនរងគ្រោះដែលចាញ់បោកក្រុមហ៊ុនលេងចណានេះជនរងគ្រោះសប្បាយចិត្តរំភើបរហូតដល់ជនរងគ្រោះខ្លះសឹកទឹកភ្នែកថាមិននឹកស្មានថាណាពួកគាត់
មានការយកចិត្តទុកដាក់ពីសំណាក់ថាប្តីមានការយកចិត្តទុកដាក់ពីអាយដាមគីតិចដើម្បីមកការពារការពារក្តីតាមផ្លូវច្បាប់ជូនពួកគាត់ទេណាមកដល់ម៉ោងនេះតាមខ្ញុំដឹងអាយដាមគីតិចនិងក្រុមមេធាវីសមាជិកសំណាក់នេះចូលបានជួបជន់រងគ្រោះប្រមាណជាង1000នាក់ហើយនិងបន្តជួបបន្តទៀតក្នុងបេសកកម្មការពារសិទ្ធិតាមផ្លូវច្បាប់ជូនជន់រងគ្រោះនិងដើម្បីរកយុត្តិធម៌ឲ្យជន់រងគ្រោះសួរថាខុសទេអត់មានខុសទេហើយសួរថាដាក់ទៅអញ្ចឹងបង្ហាញពីប្រទេសអយុត្តិធម៌ទេអត់ទេពីព្រោះពលរដ្ឋខ្លះគាត់អត់មានចំណេះដឹងផ្លូវច្បាប់គាត់អត់ដឹងថាការគាត់រងគ្រោះប៉ុន្តែគាត់អត់ដឹងថាគាត់ការពារខ្លួនដល់របៀបណាអញ្ចឹងការផ្ចង់ផ្ដើមការបដូរផ្ដើមរបស់សម្ដេចតេជោរបស់សម្ដេចអតិប្រមិត្តណាក៏ដូចជារបស់សម្ដេចប្រទេសហ៊ុនម៉ាណែតគឺដើម្បីជួយទៅដល់ពលរដ្ឋយើងដែលមានការខ្វះចំណេះដឹងលើផ្លូវច្បាប់ហ្នឹងខ្វះលទ្ធភាពការពារតតាំងក្តីតាមផ្លូវច្បាប់ហ្នឹងបាទហើយបើចេមសុកឯងភ្លើអត់ដឹងអីចឹងមិនក៏មិនសួរផៃម្នាក់ដើម្បីផៃម្នាក់ឲ្យ idea ទៅនិយាយឲ្យមតិយោបល់ទៅនិយាយបើថាចង់និយាយអំពីមេធាវីសួរអ្នកច្បាប់សិនសួរមេធាវីសិនតើមេធាវីគេធ្វើអីមេធាវីមានតួនាទីធ្វើអីខ្លះណាប្រកបវិជ្ជាជីវៈតាមផ្លូវច្បាប់ការពារក្តីគ្រប់ទម្រង់គ្រប់អដែងគ្រប់រឿងជូនតរកូនក្តីមិនថាកូនក្តីជាអ្នករងគ្រោះមិនថាកូនក្តីជាអ្នកល្មើសទេគាត់គ្រាន់តែការពារផ្លូវច្បាប់តោះហើយការការពារផ្លូវច្បាប់មិនមែនបង្ហាញថាប្រទេសនឹងវាអយុត្តិមានរឿងអយុត្តិធម៌ច្រើនណាអាមេរិកបរិង្គនិយាយចំទៅមេធាវីមានជំនាញពិភពលោកគេបកកើតដើម្បីការពារក្តីនឹងណាណាសំបីតាចេមសុកឯងចេមសុកឯងភ្លីភ្លើលងើបោកស្ងាត់ហ្នឹងបើសិនជាមានវិវាទឬក៏នរណាប្រដងមួយក៏ចេមសុកឯងត្រូវមេធាវីដែរចេមសមត្ថភាពចេមសុកឯងមិនអាចទៅតតាមក្តីតាមផ្លូវច្បាប់ខ្លួនឯងបានទេណាអញ្ចឹងបើសិនជាចេមសុកឯងមិនបានជួយជន់រងគ្រោះដោយអំពើផ្សេងផ្សេងទេចេមសុកឯងគួរលើកទឹកចិត្តគួរគ្រប់គ្រងនៅបេសកកម្មរបស់ក្រុមមេធាវីសមាជិកដែលការពារទៅលើជនស្រុកត្រង់នោះបាទអានឹងបានគេហៅថាចេមសុកឯងស្នេហាជាតិហើយចុះបើចេមសុកឯងមួយថ្ងៃអង្គុយឡាយសូរដល់ខ្លួនឯងអានេះវាចេះអានោះវាចុះណាគេគ្រប់យ៉ាងប្រទេសទាំងមូលគេចេះមិនស្មើខ្លួនហើយខ្លួននឹងស្នេហាជាតិស្អីគ្រាន់តែឡាយសូររលួយតាម YouTube នឹងមានបានធ្វើកំមស្រែកឯងបានមកកូនកញ្ចក់ផែងម្នាក់ផងផែងម្នាក់យ៉ាងហោចណាស់ក៏នៅក្នុងស្រុកជួយប្រជាជនបានខ្លះដែរទោះបីមិនបានច្រើនក៏បានខ្លះដែរហើយចេមសុកឯងបានជួយស្អីឥឡូវនៅក្នុងឡាយសូរនឹងបានស្អីខ្ញុំសួរចេមសុកឯងមើលអញ្ចឹងសរុបមកបើចេមសុកឯងភ្លើកុំធ្វើចេះសួរគេសិនចង់និយាយអំពីមេធាវីត្រូវសួរអ្នកច្បាប់ណាថាតើមេធាវីគេធ្វើអីណាមេធាវីនេះរដ្ឋាភិបាលគេធ្វើអីមេធាវីក្នុងវិស័យឯកជនគេធ្វើអីណាសួរឲ្យច្បាស់សិនបើចេមសុកឯងភ្លីភ្លើលងើបោកស្ងាត់ដឹងអីផងណាឯងម្នាក់មុននឹងលើកយករឿងហ្នឹងមកនិយាយបានពិភាក្សាសួរយោបល់មតិអ្នកច្បាប់មកតែមេធាវីដើម្បីសុំឲ្យគេផ្ដល់ពីព្រោះយើងអ្នកសាស្ត្រយើងអត់មានចេះច្បាស់ទេយើងអត់ដឹងថាមេធាវីធ្វើអីត្រូវធ្វើអីខុសយើងអត់ដឹងទេអញ្ចឹងយើងត្រូវសុំការចែករំលែកចំណេះដឹងអំពីមេធាវីមកវិញណាឥឡូវចេមសុកលើក1 2 3 4អញ្ចឹងជាយោបល់បងជាយោបល់ប្អូនជាយោបល់អ្នកច្បាប់យោបល់មេធាវីយើងត្រូវមានមតិឆ្លើយតបវាមិនខ្មិចណាឥឡូវគឺយើងសួរដើម្បីយើងយកចំណេះកុំខ្មាស់គេនឹងសួរគេ
យើងយើងអត់ចេះយើងត្រូវសួរអ្នកចេះដល់បីអ្នកចេះផ្ដោចំណេះនឹងមកយើងមានមូលដ្ឋានមកនិយាយបញ្យលប្រាប់ទៅវិញហើយបើយើងចង់និយាយពីមេធាវីយើងអត់មានសួរពីមេធាវីយើងអត់សួរពីអ្នកច្បាប់ហើយយើងមកធ្វើខ្លួនឯងជាអ្នកចេះហើយមកបញ្ចោតប្រកាន់គ្មានមូលដ្ឋាននិយាយចំទៅសូរបស់ចែមសុកនឹងខ្ញុំមិនចាក់ឲ្យបងប្អូនស្ដាប់ឡើងវិញគឺជាការបង្ហាញអំពីភាពល្ងង់ខ្លៅលើផ្លូវច្បាប់របស់ចែមសុកសុតសាបាទអញ្ចឹងខ្ញុំចង់បដៅចែមសុកចាស់ហើយមុននឹងនិយាយអីសូមឲ្យសួរគេសិនឧទាហរណ៍បើចែមសុកចង់និយាយអំពីរឿងមេធាវីត្រូវសួរមេធាវីសិនត្រូវសួរអ្នកច្បាប់សិនណាបើចង់និយាយអំពីជំងឺត្រូវសួរវេជ្ជបណ្ឌិតបើចង់និយាយអំពីវិស័យកសិកម្មត្រូវសួរអ្នកឯកទេសកសិកម្មមែនឯងធ្វើភ្លឺធ្វើចេះឡាយសូរអីលើដល់តែឯងអញ្ចឹងទៅហាត្រឡប់តលិនមិនដឹងជាស្អីជាស្អីបាទនេះតាមខ្ញុំដឹងឯកឧត្តមទីតិចទេស្រត់ត្រីទួមទុកបេសកកម្មបេសកកម្មពិសេសដែលជាប្រធានក្រុមមេវិស្ម័កចិត្តរបស់សម្ដេចតេជោលោកធ្វើការអពេសម្រាប់មានផងនោះសត្វតបមាតឯកឧត្តមទីតិចនឹងក្រុមថាងគឺមេធាវីរងចាំតែថ្នាក់លើបញ្ជីអីមួយថ្ងៃមួយថ្ងៃក៏អត់មានពេលសម្រាប់គាត់បាទហើយយើងទៅធ្វើអញ្ចឹងមិនកើតយើងទៅវាយប្រហារអញ្ចឹងយើងបំបាក់ទឹកចិត្តអរិញគ្នាឲ្យបងប្អូនខ្លះដែលអត់ចឹងអត់ដឹងរឿងអីមិនចេះច្បាប់ដែរគឺជឿតែសុកតែស្គាល់តាមតែសុកទៅបាទនេះខ្ញុំគ្រាន់តែចង់បញ្យលខ្លះខ្លះឲ្យចេមសុកដែលជាជនអវិជ្ជាផ្លូវច្បាប់ហ្នឹងឲ្យដឹងខ្លះកុំឲ្យគាត់ល្ងង់មិនដឹងខ្យល់អីខ្ញុំក៏មិនមែនអ្នកច្បាប់ដែរប៉ុន្តែមុននឹងខ្ញុំនិយាយអីខ្ញុំបានសួរអ្នកច្បាប់ដើម្បីឲ្យអ្នកច្បាប់គេផ្ដល់មតិយោបល់មកយើងមានមូលដ្ឋានក្នុងការនិយាយមិនមែននិយាយទៅភ្លីភ្លើឲ្យគេស្ដាប់ឲ្យគេឌៀមគេស្ដោះទឹកមកដាក់ទេដូចចែមសុកឯងនិយាយចឹងឃើញទេនិយាយចេញមកគេប្រតិកម្មទៅឥឡូវចែមសុកឯងមានអីតបើតតទាំងល្ងីល្ងើពកផ្ញះនឹងអត់ទៅហេឲ្យតែមានឲ្យតែមានមេធាវីចាត់ទុកថាប្រទេសនឹងអត់យុត្តិធម៌អញ្ចឹងចែមសុកឯងនៅអាមេរិកហ្នឹងប្រាប់ទៅប្រធានាធិបតីប្រាប់ទៅក្រសួងយុត្តិធម៌ទៅឲ្យទៅរំលាយមេធាវីចោលទៅណាអញ្ចឹងនេះរឿងក្តីមួយនៅក្នុងតុលាការអត់មានរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អត់មានមន្ត្រីរបស់ក្រសួងយុត្តិធម៌មកឈរការពារក្តីនៅក្នុងអរិញតុលាការទេគឺមេធាវីដែលគាត់ប្រកបវិជ្ជាជីវៈផ្នែកផ្លូវច្បាប់នេះជាអ្នកមកការពារកូនក្តីរបស់គាត់តាមផ្លូវច្បាប់ឈរនៅក្នុងសាលាក្តីបាទមិនមែនមន្ត្រីក្រសួងយុត្តិធម៌ទេអញ្ចឹងបើខ្លួនឯងភ្លើអត់ដឹងអីចឹងមិនក៏មិនសួរគេណាមិនសួរគេខ្ញុំមិនបដិសេធទេរឿងរ៉ាវខ្លះវាអយុត្តិធម៌រឿងរ៉ាវខ្លះវាកាត់ក្តីមិនត្រឹមត្រូវបាទអញ្ចឹងហើយបានយើងរៀបរដ្ឋាភិបាលយកចិត្តទុកដាក់បង្កើតឲ្យមានមេធាវីស្ម័គ្រចិត្តនឹងមានរហូតដល់មានអង្គការរហូតដល់សំបីតែគណៈមេធាវីរាល់ថ្ងៃហ្នឹងក៏គាត់មានក្រុមមេធាវីស្ម័គ្រចិត្តជួយប្រជាពលរដ្ឋដាក់អត្តកថាដែរក្រសួងយុត្តិធម៌រាល់ថ្ងៃនេះក៏បានបង្កើតនៅក្រុមមេធាវីជួយប្រជាជនដាក់អត្តកថាដូចគ្នាបាទពង្រាយគ្រប់ស្ទើរតែខេត្តគ្រប់ខេត្តក្រុងដើម្បីថាប្រជាពលរដ្ឋមានរឿងអីទៅតាក់ទងមេធាវីដើម្បីមានការអីជួយប្រជាពលរដ្ឋយើងអានេះជាការយកចិត្តទុកដាក់ហើយក៏ជាផ្នែកមួយជួយពង្រឹងប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសជាតិយើងដល់ទៅពេលអាចែមសុកនិយាយព្រីព្រេលងើពកថាអត់ដឹងរឿងអីផងអត់ដឹងថាក្រសួងយុតិធម៌គេធ្វើអីមេធាវីគេធ្វើអីចៅក្រមគេធ្វើអីអัยការគេធ្វើអីក្លាមជីគេធ្វើអីណាអត់ដឹងតួនាទីរបស់អរិញភារកិច្ចរបស់មន្ត្រីមួយមួយផងហើយមកខំឡាយសូវាយប្រហាបើលើ
អដែងតឡាការមកលើមេធាវីមកលើអីបាទឈួតសុកមកអញ្ចឹងទេផែងម្នាក់ចង់បដៅចែមសុកណាបដៅចែមសុកឲ្យចែមសុកធ្វើអីមួយបើភ្លឺកុំធ្វើចេះណាបើចេះទាំងល្ងិចងើឲ្យគេជេរនិយាយទៅខ្ញុំមិនខាត់ទេនិយាយទៅបាទវាហួហេតុដែរអេខ្ញុំទទួលស្គាល់ពីព្រោះថ្នាក់ដឹកនាំនៅក្នុងវិស័យយុតិធម៌រាល់ថ្ងៃនេះគឺខិតខំដើម្បីធ្វើយ៉ាងណាជួយពង្រឹងវិស័យយុតិធម៌នៅក្នុងប្រទេសជាតិយើងហើយប្រទេសណាក៏ដូចប្រទេសណាដែរគិតមិនផុតពីមានរឿងអយុត្តិធម៌ទេសូម្បីតែនៅសហរដ្ឋអាមេរិកហ្នឹងមានចាប់ជនស្បែកខ្មៅម្នាក់កាត់ទោសដាក់ពន្ធនាគារ30ឆ្នាំខណៈដែលជនស្បែកខ្មៅនោះអត់មានទោសអីទេពាក់ព័ន្ធបទឃាតកម្មនោះចាញ់ពីគុកមកវិញចង់ស្័យវិសាតែក្រោយមករដ្ឋាភិបាលគេសងជឿចិត្តទៅលើអរិញការរបួសផ្លូវចិត្តដែលពលរដ្ឋម្នាក់នោះជនជាស្បែកខ្មៅម្នាក់នោះអត់បានប្រព្រឹត្តខុសអីទេគេកាត់ទោសដាក់គុក30ឆ្នាំរឿងនោះដូចជាផ្សាយផ្អើលពេញពិភពលោកជាង10ឆ្នាំមុនបាទវាមានអញ្ចឹងដែរវាធ្វើម៉េចហើយនោះសិនតែប្រទេសមហាអំណាចផងបាទប្រទេសចែមសុកនៅផងណាចឹងទេអរញ្ញាសូមឲ្យចែមសុកចេះកែខៃនៅអវ័យដែលជាចំណុចអវិជ្ជមានរបស់ខ្លួនកុំតាំងខ្លួនធ្វើជាអ្នកចេះគ្រប់រឿងទាំងដែលខ្លួនឯងអត់មានបានធ្វើអីសោះអង្គុយតឡាយសូយកលុយហោលុយតាម YouTube និយាយឲ្យគេចាប់អារម្មណ៍បើនិយាយតាមតែឲ្យគេចាប់អារម្មណ៍និយាយទៅបាទមែនតើយើងនិយាយអីយើងនិយាយឲ្យវាមានគេហៅថានិយាយឲ្យវាមានទឹកមាត់ប្រៃណានិយាយទៅនិយាយឲ្យគេស្ដាប់ឲ្យគេទទួលយកបានណាបាទហើយបើយើងនិយាយចេញមកភ្លឺឲ្យគេជេរអញ្ចឹងយើងនិយាយធ្វើអីតាំងកពិតចែមសុកឯងខ្ញុំត្រូវនិយាយបដៅធ្ងន់ណាស់ប៉ុន្តែខ្ញុំនឹកឃើញថាអាចចាស់ហើយវាគ្មានបានប្រមាណទេខ្ញុំគ្រាន់តែបដៅប៉ុណ្ណឹងទៅបានណាអញ្ចឹងទេមុននឹងនិយាយពាក់ព័ន្ធនឹងផ្នែកអីសួរគេផ្នែកនោះសិនឯកុំបដែងអាងតែមានកា Facebook មួយនឹងទាញមកឡាយសូអញ្ចឹងបាទចឹងទេរឿងចែមសុកខ្ញុំសូមនិយាយប៉ុណ្ណឹងបាទ